ស្វាគមន៍មកកាន់មេរៀនទី7ភាសាអង់គ្លេសថ្នាក់ដំបូងរបស់យើងហើយកាលពីមេរៀនទី6យើងបានរៀនអក្សរ P for pen Q for queen និងអក្សរ R for ruler នៅក្នុងមេរៀននេះយើងនឹងរៀនអក្សរ S T U ហើយនិងអក្សរ V ដើម្បីកុំឲ្យខាតពេលតោះយើងទៅចាប់ផ្ដើមសិក្សាទាំងអស់គ្នាអក្សរទី1សម្រាប់មេរៀននេះគឺអក្សរ S ឥឡូវសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ S ធំហើយនេះគឺជាអក្សរ S តូចល្អឥឡូវសូមអានទាំងអស់គ្នា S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 un អក្សរទី2សម្រាប់មេរៀននេះគឺអក្សរ T ឥឡូវសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ T ធំហើយនេះគឺជាអក្សរ T តូចល្អឥឡូវសូមអានទាំងអស់គ្នា T T T ល្អ T table អក្សរទី3សម្រាប់មេរៀននេះគឺអក្សរ U ឥឡូវសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ U ធំហើយនេះគឺជាអក្សរ U តូចល្អឥឡូវសូមអានតាម U U U ល្អ U umbrella អក្សរទី4សម្រាប់មេរៀននេះគឺអក្សរ V ឥឡូវសូមសរសេរតាមនេះគឺជាអក្សរ V ធំហើយនេះគឺជាអក្សរ V តូចល្អសូមអានតាម V V V ល្អ V van អ្នកទាំងអស់គ្នាទើបតែបានរៀនអក្សរ S for sun T for table U for umbrella និងអក្សរ V for van ដើម្បីឲ្យចាំមេរៀនស្ទាត់កុំភ្លេចខំប្រឹងអាននិងសរសេរឲ្យបានច្រើនដងអូខេសម្រាប់មេរៀនរបស់យើងថ្ងៃនេះសូមបញ្ចប់តែប៉ុណ្នេះមុននឹងបញ្ចប់លោកគ្រូសូមអរគុណដែលបានចូលរួមតាមដានសិក្សាមេរៀនរបស់លោកគ្រូថ្ងៃនេះអូខេជូនពរសំណាងល្អបាយ